ងសូសៀងចំៃយើងរឹកទៅចូលឆ្នាំដាក់បងបងដាក់អោយបងទៅដល់ចូលបានយប់ថាទឹកបាយទឹកដាច់ប្រទៀនតជួយថាអង្គគូអត់ទីទីគូគេដំណើរOh, my God.
កំពូលគូបានមានបាយទេណាពេលមកទៅអើអូខេអូខេអូខេបានមើលបានអ្នកប្រាប់មើលទៅអត់ខ្លួនអត់ខ្លួនបានបាត់ទៅហើយអូបាត់ទៅហើយអង្គស្មើព្រោះអូខេអើអើអ្នកតាមបាត់ព្រោះបានចាប់ដើមព្រមព្រោះណាអូខេអរេមរណប្រាំរឺហាមកលាHey! Hey.
Ha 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 ha.